بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني ينجد الحديث دي بيروي مبهي برامطة تتيت نقوم كتاب رياض الصالحين نقوم باب من عن أبي هريرة رضي الله عنه قال: قبل النبي صلى الله عليه وسلم الحسن بن علي رضي الله عنهما وعنده الأقرع بن حابس، فقال الأقرع: إن لي عشرة من الولد ما قبلت منهم أحدا. فنظر إليه النبي صلى الله عليه وسلم فقال: من لا يرحم لا يرحم. رواه البخاري ومسلم. نقرأ حديث لي النبي صلى الله عليه وسلم جامع حين برابجن ថាអ្នកដែលមិនមានក្តីមេត្តាចំពោះអ្នកដទៃទេនោះគឺអល់ឡោះស៊ុបហានតាឡានឹងមិនអាណត្តិស្រឡាញ់ចំពោះនឹងអ្នកនឹងនោះទេនៅក្នុងហាឌីសនេះហាឌីសអប៊ីហូរ៉ៃរ៉ារ៉ាឌីយ៉ាឡោហ៊ុអានគាត់បាននិយាយថាកបលនប៊ីយូសុលឡោះអាឡៃហ៊ីវ៉ាសឡាំអលហាសានអ៊ីបនអាលីគាត់បាននិយាយប្រាប់ថានប៊ីសុលឡោះអាឡៃហ៊ីវ៉ាសឡាំបានថើបចោលរបស់គាត់ អលហាសានកូនអាលីរ៉ាឌីយ៉ាឡោះអាន់ហូម្ដាយរបស់គាត់ឈ្មោះមៃហ្វាទីម៉ារ៉ាឌីយ៉ាឡោះអាន់ហូជាបុត្រីរបស់នប៊ីសុលឡោះអាឡៃហ៊ីវ៉ាសឡាំអញ្ចឹងចៅរបស់គាត់យើងដឹងមានហាសានហូសេននេះនប៊ីសុលឡោះអាឡៃហ៊ីវ៉ាសឡាំក៏ថាចៅរបស់គាត់ឈ្មោះហាសានហ្នឹងវ៉ាន់ដហូលអក្រអ៊ីប៊ីនហាប៊ីសនៅពេលនោះក៏មាន មនៈឈ្មោះអលអក្រអ៊ីប៊ីនហាប៊ីសនៅអង្គុយជិតនឹងនប៊ីសុលឡាំដែរខណៈដែលនប៊ីថើបចៅរបស់គាត់សុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំព្រោះនប៊ីស្រឡាញ់ចៅរបស់គាត់ណាស្រឡាញ់ហាសានស្រឡាញ់ហូសេនស្រឡាញ់សហាបរបស់គាត់អញ្ចឹងនប៊ីក៏ស្រឡាញ់ចៅរបស់គាត់ក៏យកចៅរបស់គាត់មកថើបណាដល់ពេលមនៈហ្នឹងឃើញនប៊ីថើបអញ្ចឹងក៏ថាអញ្ចេះ អ៊ីនលីអាឈ្ហ្វកលអលអក្រអ៊ីនលីអាឈ្រតមីនអលវ៉ាឡាត់មកកបលទៅមីនហុមអាហាដឃើញនប៊ីថើបចៅរបស់គាត់អញ្ចឹងនោះអក្រនេះគាត់និយាយថាលាក់នប៊ីថាអញ្ចេះអ៊ីនលីអាឈ្រតមីនអលវ៉ាឡាខ្ញុំមានកូន10នាក់មកកបលទៅមីនហុមអាហាដខ្ញុំមិនដែលថើបកូន1ណាម្នាក់ទេគាត់មានកូនរហូតដល់10នាក់ឯណោះគាត់មិនដែលថើបកូន1ណាតតែសោះ កូនទី1ទី2ទី3ឬក៏ទី5ក៏ដែរក៏គាត់អត់ដែលថើបដែរនេះគាត់និយាយប្រាប់ទេណាអ៊ីនលីអាឈ្រតមីនអលវ៉ាឡាត់មកកបលទៅមីនហុមអាហាដគណៈដែលនប៊ីក៏ថើបចៅរបស់គាត់សុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំក៏អនុជោគាត់ក៏ស្រឡាញ់ចៅរបស់គាត់សុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំអញ្ចឹងស៊ីហ្វាតរបស់នប៊ីគឺអញ្ចឹងហើយអនុស្សឡាញ់ណាមិនមែនថាចៅរបស់គាត់ជាសាច់ញាតិរបស់គាត់ទេសូម្បីតែអ្នកផ្សេង អ្នកសហបតនប៊ីអ្នកដទៃទៀតជាឧម័ររបស់គាត់គឺគាត់មានស៊ីហ្វាតរ៉ហ្មាអណត្តិស្រឡាញ់នៅក្នុងអល់កុរអានអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានបញ្ជាក់ប្រាប់ពាក់ព័ន្ធទៅនឹងស៊ីហ្វាតរបស់នប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំអល់ឡោះតាឡាថាឡាកាដជាអគុមរ៉ាស៊ូលុមមីនអានហ្វូស៊ីគុមអ៊ូស៊ីហ៊ូអាឡៃហ៊ីម៉ាអានីទុមហារីសុនអាឡៃគុមបិលមូមីនីនរ៉ូហ្វុរ៉ហ៊ីមនេះបង្ហាញអ
ัติรบกวนไอ้ช่างก็ท้าเจ้ารบกวนได้ให้นบีซ้ำมันตรัมตายอนัตสลันอุมัติรบกวนนะเมียนัตเมียนกะฮาธาจัดอนัตอโซเนตเตยมันตรัมตามนุษย์เต้สมัยตาสัตก็นบีซ้ำมันนัตได้นักครั้งฮะดิษมวยเราสำเร็จฮะดิษนี้มานักครั้งฮะดิษมวยบัญชีประธานฟาดะขลาฮะยตันลีรอจุลีมินัลอันซาร์ฟาอิซาฟีฮิจัมล์ฟัลัมมารออารอซูลลอฮ์ซัลลัลลอฮุอะลัยฮิวะซัลลัมจัรวะซรฟัตอัยนะฟาอะตาฮุนนบีซัลลัลลอฮุอะลัยฮิวะซัลลัมฟะมะซะฮะซิฟราฮุฟะซะกันฟะมะซะฮะซะรอตะฮุวะซิฟราฮุฟะซะกันفقال صلى الله عليه وسلم من رب هذا الجمل لمن هذا الجمل فجاء فتى من الأنصار إلى النبي صلى الله عليه وسلم فقال يا رسول الله هذا لي
فقال: أفلا تتقي الله في هذه البهيمة التي ملكك الله إياها؟ فإنه يشكو إلي أنك تجيئه وتتعبه. نكون حديث رواه أبو داود. ني بان هان تا سوم باي تا سات كو نبي صلى الله عليه وسلم ได้ อนัต นะ صلى الله عليه وسلم مين ترام تا منوح تي مين ترام تا سات نيت របស់គាត់ជាចៅរបស់គាត់ជាកូនរបស់គាត់ជាអត់ទេ سوم باي تا سات كو نبي صلى الله عليه وسلم مين ការ អនัต អសូរ ได้ អញ្ចឹង លោក سوم បកស្រាយ حديث ដែល លើក ឡើង មិញ មិញ នេះ Father khala haitan lirajul min al ansar nabi ក៏ចូលទៅចំការលម៉ើរបស់ sahabat ម្នាក់ដែលជាអ្នក ansar nabi ចូលទៅចំការលម៉ើហ្នឹង fa idha fihi jamal នៅក្នុងនោះក៏មានសត្វអ៊ុនតាមួយក្បាលនៅកន្លែងហ្នឹងនៅក្នុងហ្នឹង fa lamma ra'a rasulullah sallallahu alayhi wa sallam jarjar នៅពេលដែលសត្វអ៊ុនតានោះឃើញ nabi sallallahu alayhi wa sallam ស្រាប់តែសត្វនោះស្រែកធ្ងោវ៉ាឡារ៉ាហ្វតអៃណាហើយហោទៅភ្នែកសត្វនឹងណាពេលឃើញនប៊ីសុលសាមវាស្រែកវាធ្ងោហើយវាហោទៅភ្នែកវាចង់ប្រាប់អ្វីមួយដល់នប៊ីសុលឡឡោះអាឡៃហ៊ីវ៉ាសាឡាំមុននឹងឃើញនប៊ីវាអត់អីទេណាស្រាប់តែនៅពេលណាដែលឃើញនប៊ីភ្លាមវាស្រែកធ្ងោហើយវាហោទៅភ្នែកទៅពេលណាឃើញនប៊ី فأتاه رسول الله صلى الله عليه وسلم ពេលនោះនប៊ីក៏ដើរទៅកាន់សត្វអ៊ុនតាណា فمسح سراته وظفره فسكن نبي قد أن عيل بوك سات أنت نن هاي قد أن عيل خنون سات أنت نن تيت بينا دا بيس رأي بيت ngô بيت جوم جنگ تر نبي تدار نبي أن عيل بوك بابي دا نا يان عيل أن عيل تر هاي قد أن عيل خنون خنون ويس سات نن كبير سيم ويشوب ngô ويشوب سرأي تيت نبي نن نبي صلى الله عليه وسلم មានប្រសាសន៍ថាអញ្ចេះមិនរប៊ូហាដលជាមលតើអ្នកណាជាម្ចាស់សត្វអ៊ុនតានេះលីមានហាដលជាមលតើសត្វអ៊ុនតានេះជារបស់អ្នកណាគេនប៊ីសាំសួរអញ្ចឹងហ្វាជាអហ្វាតានមីនអានសរអ៊ីឡានប៊ីសលឡោះអាឡៃហ៊ីវ៉ាសឡាំខណៈនោះក៏មានបរិះម្នាក់ដែលជាអ្នកអានសរក៏មកជួបនប៊ីហើយប្រាប់នប៊ីថាអញ្ចេះយារ៉ាស៊ូលឡោះហាដលីយារ៉ាស៊ូលឡោះនេះជារបស់ខ្ញុំសត្វហ្នឹងគឺជាសត្វដែលខ្ញុំចិញ្ចឹមវាមើលជារបស់ខ្ញុំนบีก็ถามเช่อะฟะลาตัตตะกิลลาฟีฮาซิฮิลบะฮีมะอัลลตีมัลลักกัลลอฮุอียาฮาตาเนี่ยมีคลาจอัลลอฮ์ตะอาลาได้หรือเตจุปัวสัตว์นั้นชีสัตว์ได้อัลลอฮ์ตะอาลาផ្ដល់កម្មសិទ្ធិឲ្យឯងហើយឲ្យអ្នកហើយអ្នកបានគ្រប់គ្រងទៅលើសัตว์នឹងអ្នកជាកាជាជាម្ចាស់របស់សัตว์នឹងទៅហើយតើអ្នកមានคลาจอัลลอฮ์ตะอาลาចំពោះសัตว์នឹងได้หรือเตนบีก็សួរណាอะฟะลาตัตตะกิลลาฟีฮาซิฮิลบะฮีมะอัลลตีมัลลักกัลลอฮุอียาฮาศ็อลลัลลอฮุอะลัยฮิวะซัลลัมفإنه يشكو إلي أنك تجيئه وتتعبه វាបានប្តឹងមកខ្ញុំថាឯងនេះមិនឲ្យវាស៊ីគ្រប់គ្រាន់ទេហើយឯងប្រើវាហួសមកហួសកម្លាំងផ្លូវប្រើវាហួសហេតុពេកវាប្តឹងនប៊ីថាម៉េចថាម្ចាស់វាយនោះណាប្រើវាហួសហេតុពេកមិនឲ្យវាស៊ីគ្រប់គ្រាន់ទេនប៊ីសាមណិតសាច់សัตว์នឹងពេកណាក៏ទៅដល់ងែលបោកវាងែលខ្នងវាក៏វានឹងស្ងៀមទៅសល្លឡោះអាលីហ៊ីវ៉ាសាឡាមអញ្ចឹងសូមបីតែសត្វក៏ដោយក៏នប៊ីមានការអនតអសូរដែរនប៊ីស្រឡាញ់ណាមិនត្រឹមតែមនុស្សនោះទេដែលលិននិយាយមិនអញ្ចឹងនេះចៅបង្កើតរបស់គាត់ហាសានរ៉ាឌីយ៉ាឡោះអានណាជាចៅបង្កើតអំពីកូនស្រីរបស់គាត់មីហ្វាទីម៉ារ៉ាឌីយ៉ាឡោះអានគាត់ថើបហើយដល់ពេលហ្នឹងក៏មានម្នាក់ហ្នឹងថាខ្ញុំមានកូនរហូតដល់10នាក់ខ្ញុំមិនដែលថើបណាម្នាក់ទេហ្វាណាដារ៉ាអ៊ីលីហ៊ីននប៊ីយ៉ាងវល់មកទេមុនវិញហ្វាណាដារ៉ាអ៊ីលីហ៊ីននប៊ីយូសុលឡោះអាលីសាំស្រាប់តែនប៊ីក៏ក្រឡេកមើលទៅបរោះម្នាក់ហ្នឹងដែលនិយាយមិញហ្នឹងហ្វកលមិនឡាយរហាមឡាយរហាមនប៊ីមានប្រសាសន៍ថាអ្នកណាហើយមិនមានស៊ីហ្វាតអណិតអសូរអ្នកដទៃមិនចេះស្រឡាញ់គេទេឡាយរហាមគេក៏មិនស្រឡាញ់ម្នាក់ហ្នឹងដែរប្រសិនណាបើយើងមិនចេះស្រឡាញ់គេណាក៏គេមិនស្រឡាញ់យើងដែរសំដៅទៅលើអល់ឡោះកន្លែងនេះណាមិនឡាយរហាំឡាយរហាំអ្នកណាមិនអណិតស្រឡាញ់គេទេឡាយរហាំគេមិនស្រឡាញ់ម្នាក់នឹងវិញដែរមានថាអល់ឡោះសុបហានវតាឡាក៏មិនស្រឡាញ់ម្នាក់នឹងវិញដែរដោយសារតែគាត់គ្មានស៊ីហ្វាតរហ្មាស៊ីហ្វាតអណិតអសូរអ្នកដទៃគ្មានស៊ីហ្វាតស្រឡាញ់អ្នកដទៃណាអញ្ចឹងមនុស្សមួយចំនួនគឺគាត់មិនចេះរាប់មិនចេះស្រឡាញ់គេមិនចេះអណិតអសូរគេទេចេះតែចង់ធ្វើបាបគេចេះតែចង់បំពានទៅលើគេអាងតែខ្លួនឯងនឹងក្រាន់បើអាងតែខ្លួនឯងនឹងខ្លាំងអាងតែខ្លួនឯងមាននេះមាននោះមិនអណិតអ្នកដទៃតតែសោះណាប្រសិនណាបើគាត់មានសីហ្វាតបែបហ្នឹងនោះគាត់ក៏បីគួរតកែឡើងវិញព្រោះនាវីប្រាប់កន្លែងនេះណាមិនឡាយរហាំឡាយរហាំ
chẳng biết đây thầm mình đã tháp rasan na bởi dương trang ai Allah Taala sẵn lành dương ở đất dương từ bốn cái dương tam al Quran tam sơn là bị hơi và tập mà tiết cái dương sợ chơi sẵn lành nhận được tay chơi rap an nhận được tay được smart từ dụng của Allah Subhanahu wa Taala chơi nó đã sâu kỳ nhưng chẳng là không hadith này bằng hai thầm mình bằng hai thầm là vì sơn sam cứ cần miễn sifat mũi sifat anh sơn lành umat rồi bạc quạt nên sifat anh sơn lành sạch nhiệt rồi bạc quạt sahabat rồi bạc quạt hay nhận được tay tiết đại chiết sahabat rồi bạc quạt radhiyallahu sallallahu alaihi wasallam hai câu trong hadith này bằng hai đại thà prasanna bởi dương mình miễn sifat anh sơn lành kê tê đôi lần gì mình dương na Allah ta có mình sơn lành dương quên đây prasanna bởi dương trong ai Allah ta sơn lành dương đôi lần gì mình chẳng cứ dương tam Quran tam hadith nabi hai có dương che hạn đất số để đầu tiên che sơn lành để đầu tiên che vô cả xa che thôi mới tự tan cho ma Islam nu cứ bị Israel Allah subhanahu wa taala nâng sơn lành dương quên hơi hada wa sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi wa salamu alaikum wa rahmatullahi wa barakatuh.